6ខែមេសាឆ្នាំ2025ឯកឧត្តមយិនសគុណនិងលោកជំទាវព្រមទាំងកត្រាបុត្រីចៅប្រុសចៅស្រីលោកមានសទ្ធាជ្រះថ្លាបាននិមន្តប្រកាសណាជាម្ចាស់ពីព្រះអង្គពិសេសព្រះគ្រូសោតនិងប្រកាសណាមួយព្រះអង្គទៀតដើម្បីទទួលផាត់នៅក្នុងឱកាសនេះមុននឹងធ្វើបទនមស្ការប្រតនត្រ័យយើងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះសក្យមុនីបរមគ្រូព្រះអង្គជាពុទ្ធរបុគ្គលរបស់ទេវតានិងមនុស្សក្នុងលោកអត់មានបុគ្គលណាមួយ ត្រឹមស្មើនឹងព្រះអង្គឡើយទោះបីព្រះអង្គយាងចូលព្រះនិព្វានបាត់ព្រះរូបព្រះកាយឱកាសជាយងវែងហើយក៏ពិតមែនប៉ុន្តែទ្រង់បានប្រសិស្ថាននៅព្រះវិសុទ្ធវិមានគឺព្រះធម៌និងព្រះវិន័យដ៏បរិសុទ្ធពិសេសទុកជាតំណាងរបស់ព្រះអង្គទាំងគុណរបស់ព្រះអង្គក៏មានប្រកបទាំងព្រះបរមសារីរិកធាតុនិងព្រះពុទ្ធរូបស្នងរបស់ព្រះអង្គក៏មានប្រកបដោយសូមព្រះដ៏មានបុណ្យជាបរមសាស្ត្រាចារ្យទ្រង់ព្រះមេត្តាប្រោសទទួលនៅគ្រឿងសក្ការៈបូជាមានទានធូបការភីជាដើម មកបងចូល ដើម្បីជាផលានិសង្ឃឲ្យយើងខ្ញុំប្រងបានទទួលនៅអដ្ឋមនីយផលវិបុលសុខនិងសេចក្តីចម្រើនគ្រប់ប្រការអកាលជាអង្វែងទៅអង្គម្យ៉ាងទៀតសូមប្រកាសជម្រាបដល់អាកាសទេវតារុក្ខទេវតារក្ខទេវតាភូមិទេវតាទេវតាដែលថែរក្សាភូមិឋានដំណើរឋានជំនាញផ្ទះព្រះភូមិសូមលោកជួយដឹងឮជាកសិនសាកសីដល់ថ្ងៃនេះឯកឧត្តមយិនសគុណលោកជំទាវ